Som chuch subscribe nung sanya rup kandang dambei totul ban poramien salapa thmey thmey pi channel robos khnyom ban. Dochne som bong paon tam dan sandap nung tosana poramien doy to teu. Cho rum op o sa to phong pe ni pteh thmey robos kruosa paon srey yong srey nit da sang song lang nou leu chngkeh phnom keu mien tatthaphiep sros s'at mon thomada nu te. But capipel, my tiny prey, but no knob and dine to net them nose and come Facebook. Coop at your band to two chirp chabahai, pico marae, pum pi a san. Coop owns ray young stray nit, dirup taught the science ross ad. Om doisanam union does ross ad, om noi palpi tom cheat. Tray mock bab kamire bop owns ray, drag band chai chai, pipping band dine to net them nose and come. I got the tool band car chap a rum cheer clang piece of nut per cheaper rot kamai, no two damp pretty pong die. Nung chip recycle pee, machasum an can in near. High time, tank ban help own sray our joy taught promote our time tit pong. Young naming car, people tomato may by young to time can net Facebook or ball look on ya, sray chanton. That ban bong hossa, om the rup hip, the sross ad, robop own sray young sray knit. Room chimuin and potato may robop own pong die. That sang song no lurching cap num, goop some nung taste of hip the sign sross ad. No don't bond pumpy a san, no knong but dine to net them nonsum gum yang the chinet hair. Tangay ni con sray pa, young sray knit. Mocking num coop june pa dock online, Ptecrusa con strike sang song chit root roll high. Pass on june poi con mean sock of people all, Nung mean an acquit law done by chewy doll cat car crusa, Nung twitchy commail law. Cook got some cold pong that tap, death made the sross out of bop own stray young stray nitney, Coochie om now open tom of bottle of nya, stray and torn, June to dock crusa of bop own stray. Nung ban rip chum sang song lang dao yok chat tuk da. Hai chi lot of paul pter bop own sray. Ku put you mean peep sross at nung ku a chong snat no put prakot men. But ku bench upon that tap own sray young sray nitro ban look on ya sray chan ton. The tool twer chi con chin chum pong die. Dao to tool bay bay tire san nung chui tum nok bum rong carrion sold or hot dao chop time at dong. Room chi mui nung kap dao kang ye out own sray young sray nit ban twer pong die. But how to my knee, but a look on ya sray and torn. Got band, procol, them with canong, chun, dog, crusa, own sray young sray nip on die. Dip them with canonic, good purchase ross at clang maintain. Bog room, chim win and disappear, no chum win, pter, doge disappear, prep num pong die. That twirl up there, bop own sray young sray nip, good purchase go a chong, root no time at dawn. But some rapper mean the moonic new bad, so much chop drum type of nest, some nom rumble owned the acne to chop tongues and dab no poor mean tippy chip and totted. But topic like loon chis a train me my chit much nam con long mockney. Penny and young lamb like a nab band bong hang mock good and dung to my die chim and train a goat ball, mean ropes on ham in it. Name my con moy good and young lamb like a nab band will be tip to a pitchy plug car. Chimuy nung borah manet no krau rung wong salapa, da mien chumot ha chai vana, da piti nu ku mien chatum tiang song khang ban cho ruom, thua chi sa say pong dai. Ni ku chi ka rip chom ku chi vat sa chi thamay lang vinh, robot da ra chum riêng nung chi da ra som daing ku net niang laom lek khena, krau pi niang ban thalek khluon khlai chi satray me mai kon mui, ruja pel chet mui chanam mok hai, da sa tai swa mai robot niang ku lok pa chan pisat, Ban to tool more than a peep car pitangay di dopper mui kaimakara, chanam peep one mapay do sa tai grut natura jaw. Krapi bat bong paday, lom let kena hat snob snat be a chip salapat brutai, drop revol can tuk june swamai, cannot die car be built my niki, chap a rum kerning bond out boromanet, bab cool snide to come san no apprasat on go what. High time put Borahmanet no put chim a chachet tomato bonding men. The band collide to cheer good and dung and clear to high. Pontai lam let canaman, but jet handing and groan that die and I could swam my tomato. Robonding rib can of pain and lie. Kuban jet hand lam let canas tat canung chum now, but the rajum ring straight on by doom. Robopla to come town me ray me. Die penny band collide to chase a train me might do clear. Knong no mean that name chai lead the line, nung net name two stray let you down. Pontai net me might and by doing could put chim and chunk took by dong, I know wrong near you lie. Promon let him up to a pit neat down two stray let got band rock her in coos night to my chick group on hat gay la. Cannot die chai lead the line when compong ties not snatch him winning proclaim me net pong die.
គេឃើញអ្នកសិល្បៈរួមអាជីពបានចូលរួមសម្ដែងការអបអរសាទរចំពោះតារាសម្ដែងនិងជាតារាចម្រៀងឡោមលក្ខិណាដែលរកបានគូស្នេហ៍ថ្មីនេះដែរហើយមិត្តភ័ក្ដិនាងក៏បានជំរុញឲ្យឡោមលក្ខិណាប្រញាប់ចូលរួមការឆាប់ឆាប់ផងដែរបាទនេះគឺជាព័ត៌មានតកតងជាមួយនឹងតារាសម្ដែងក៏ដូចជាតារាចម្រៀងគឺអ្នកនាងឡោមលក្ខិណាបន្ទាប់ពីនាងបានធ្លាក់ខ្លួនคล้ายជាស្ត្រីបាត់មេម៉ាយអស់រយៈពេល71ឆ្នាំកន្លងមកនេះដោយសារតែស្វាមីរបស់នាងបានជួបប្រទះជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍ហើយបាត់បង់ដល់អាយុជីវិតផងដែរបាទបន្ទាប់ពីស្វាមីបានទទួលមរណភាពភ្លាមគឺគេឃើញឡោមលក្ខិណាមានភាពស្ងប់ស្ងាត់យ៉ាងខ្លាំងដោយជាប់រវល់កាន់ទុកជូនស្វាមីរបស់នាងប៉ុន្តែរយៈពេល71ឆ្នាំមកនេះឡោមលក្ខិណាគឺបានសម្រេចចិត្តបើកបេះដូងទទួលយកបុរសថ្មីផងដែរដែលជាគូបាត់ជីវិតនាពេលបច្ចុប្បន្ននេះហើយគេក៏បានបាត់រៀបចំពិធីភ្ជាប់ពាក្យជាផ្លូវការផងដែរហើយគូស្នេហ៍ថ្មីរបស់អ្នកនាងឡោមលក្ខិណានេះគឺមានឈ្មោះថាឆៃវណ្ណាដែលជាបុរសម្នាក់រស់នៅក្រៅរង្វង់សិល្បៈហើយក៏មានមុខងារជាមន្ត្រីនគរបាលមួយរូបផងដែរបាទសម្រាប់ព័ត៌មានទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមនាំអរំបងប្អូនទាំងអស់គ្នាទៅជួបនឹងសន្តាប់នៅព័ត៌មានទី3ជាបន្តទៀតជំងឺ Covid មិនទាន់នឹងស្ងប់ស្ងាត់ផងតារាសម្ដែងគីមួយបានបោះទុនធំបើកហាងថែរក្សាសម្រស់តែម្ដងគីមួយបានក្លាយទៅជាថៅកែស្រីហាងថែរក្សាសម្រស់មួយដែលមានឈ្មោះថាមជ្ឈមណ្ឌលថែរក្សាសម្រស់ Popo Beauty Spa and Clinic ដែលបានធ្វើពិធីសម្ពោធកាលពីថ្ងៃទី15ខែមករាឆ្នាំ2021នៅបុរីពេញហួតភូមិមិនផ្លូវលេខ598ក្រោមអធិបតីភាពលោកជំទាវហ៊ុនស៊ីណាតព្រមទាំងមានការចូលរួមពីសំណាក់តារាល្បីៗនិងអ្នករកស៊ីតាមអនឡាញជាច្រើនអ្នកទៀតផងដែរនេះគឺជាការបោះទុនដ៏ធំមួយរបស់អតីតតារាសម្ដែងគីមួយក្រោយពីនាងបានបាត់មុខពីអាជីពសិល្បៈមួយរយៈដោយងាកទៅផ្ដោតលើអាជីពអនឡាញបើទោះបីជាជំងឺ COVID-19 នៅមិនទាន់បានស្ងប់ស្ងាត់មែនប៉ុន្តែគីមួយមិនរារែកឡើយក្នុងការសម្ពោធហាងថ្មីនេះដោយមុខជំនួញដែលធំនេះគឺមានលោកជំទាវប៉ុលមនីរតនិងរូបនាងផ្ទាល់គឺជាអគ្គនាយិកាគីមួយបានថ្លែងថានៅ Popo Beauty and Spa Clinic របស់នាងគឺមានសេវាកម្មថែរក្សាសម្រស់ពីរប្រភេទសម្រាប់ភ្ញៀវជ្រើសរើសគឺទី1ការប្រើប្រាស់ផលិតផលដែលមានគុណភាពមកពីប្រទេសកូរ៉េនិងផលិតផលគ្មានជាតិគីមីក្នុងស្រុកហើយអ្វីដែលសំខាន់នោះគឺមានសេវាពិសេសគឺ Spa ដែលទទួលបានការពេញនិយមពីភ្ញៀវជាច្រើនផងដែរអគ្គនាយិកាវ័យក្មេងរូបនេះបានបន្តថាសម្រាប់ភ្ញៀវដែលមកទទួលសេវាកម្មនៅ Popo Beauty and Spa Clinic ចាប់ពីថ្ងៃនេះរហូតដល់ដំណាច់ខែមករានឹងទទួលបានការបញ្ចុះតម្លៃពី 50% ទាំងអស់តែម្ដងអតីតតារាសម្ដែងគីមួយមិនបានប្រាប់ថាពេលណានាងនឹងវិលចូលប្រឡូកក្នុងការងារសិល្បៈវិញនោះទេដោយនាងផ្ដោតតែលើការធ្វើចំនួនច្រើនជាងនាងថាមជ្ឈមណ្ឌលថែរក្សាសម្រស់ Popo Beauty and Spa Clinic ផ្ដោតសំខាន់លើសេវាថែរក្សាសម្រស់បុរសនារីដែលក្នុងនោះមានការថែរក្សាសម្រស់ដោយការវះកាត់និងតាមបែបធម្មជាតិដោយមានការសហការជាមួយនឹងវេជ្ជបណ្ឌិតកែសម្រស់មកពីប្រទេសថៃនិងប្រទេសកូរ៉េផងដែរបាទសម្រាប់ព័ត៌មានទី3នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមនាំអរំបងប្អូនទាំងអស់គ្នាទៅជួបនឹងសន្តាប់នៅព័ត៌មានសិល្បៈទី4ជាបន្តទៀតបាទសម្រាប់ព័ត៌មានសិល្បៈទី4ចុងក្រោយនេះគឺមានចំណងជើងថាម្ដងនេះគឺអ្នកលក់អនឡាញម៉ូនីកាផ្ទុះសាហាវខ្លាំងតែម្ដងផ្អើល2ខែហើយក៏ធ្លាយទៅដល់ប្រទេសថៃទៀតផងបាទបើទោះបីជាស្ថានភាពជំងឺ COVID-19 នៅមិនទាន់បានស្ងប់ស្ងាត់មែនប៉ុន្តែអតីតតារាចម្រៀងរបស់ផលិតកម្មរ៉ុកអ្នកនាងមូលីកាមិនបានបន្ធូរដៃឡើយក្នុងការងារធ្វើមុខជំនួញប៉ុន្តែផ្ទុយទៅវិញនាងកាន់តែសម្រុកបុករហូតផ្អើលក៏ក្រាក់ដល់ទីផ្សារខេត្តសៀមរាបប៉ោយប៉ែតនិងប្រទេសថៃទៀតផងតាមរយៈការបញ្ចេញផលិតផលថ្មីទើបនាំចូលដែលមានឈ្មោះថា NKVIP Green Body ដែលបដូរពណ៌ស្បែកពីខ្មៅទៅសផងដែរម្ចាស់ហាង NK Monica Beauty Trading Co Ltd រូបនេះបានប្រាប់ឲ្យដឹងថាគ្រាន់តែដាក់លក់ទៅលើអតិថិជន3អ្នកដំបូងនៅទីតាំងផ្សេងគ្នានោះនាងត្រូវបានគេកម្មង់ទិញរហូតទៅដល់ជាង 50,000 កំប៉ុងដែលក្នុងនោះអតិថិជនម្នាក់នៅខេត្តប៉ោយប៉ែតទិញយកទៅលក់បន្តចំនួន 30,000 កំប៉ុងម្នាក់ទៀតនៅសៀមរាបទិញយកទៅលក់បន្តចំនួន 10,000 កំប៉ុងនិងម្នាក់ទៀតនៅថៃទិញយកទៅលក់បន្តចំនួន 10,000 កំប៉ុងផងដែរ
ថាកែស្រីដែលធ្លាប់តែធ្វើកិច្ចការសប្បុរសធម៌ជាច្រើនហើយនោះបានប្រាប់ឲ្យដឹងដែរថាពេលនេះគឺមានអតិថិជននិងអាជីវករមួយចំនួនទៀតដែលកំពុងតែបញ្ជាកម្មង់ទិញជាបន្តបន្ទាប់ផងដែរដែលភាគច្រើនគឺពួកគេទិញចាប់ពី10000កំពុងតែម្ដងដើម្បីយកទៅលក់និងចែកចាយបន្តផងដែរម៉ូនីកាបានបន្ថែមថានេះគឺជាអ្វីដែលរូបនាងសប្បាយចិត្តពីព្រោះតែអតិថិជនគឺមានទំនុកចិត្តចំពោះផលិតផលរបស់នាងដែលទើបតែនាំចូលនេះហើយនេះហើយបានជាធ្វើឲ្យមុខជំនួញលើវិស័យអនឡាញរបស់នាងកាន់តែឈានទៅមុខទៀតបើទោះបីជាពេលនេះជំងឺ Covid-19 នៅតែមិនទាន់បានស្ងប់ស្ងាត់ទាំងស្រុងក្តីតាមរយៈសន្ទុះនៃការលក់ដាច់សាហាវបែបនេះហើយទើបធ្វើឲ្យម៉ូលីការំពឹងទុកថាផលិតផលថ្មី NKVIP Green Body នេះនឹងជោគជ័យដូចជាផលិតផលសម្រាប់ NK Brand របស់នាងដែលលក់ដាច់ហួសពីការរំពឹងទុករបស់នាងជាមិនខានគូបញ្ជាក់ថាម៉ូលីកាបានផ្អាកការច្រៀងសម្ដែងតាមឆាកតន្ត្រីទាំងឡាយដោយងាកមករកស៊ីអនឡាញរយៈពេលជាង2ឆ្នាំនេះហើយទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងដែលធ្វើឲ្យនាងស្ថិតក្នុងចំណោមអ្នកលក់ល្បីៗនៅលើវិស័យអនឡាញមួយនេះនឹងបានផ្លាស់ប្ដូរទាំងស្រុងនូវជីវភាពធ្លាប់តែលំបាកមកជាធូរធារខ្លាំងព្រោះតែផលិតផលរបស់នាងគឺមានអតិថិជនគាំទ្រជាបន្តបន្ទាប់ផាក់រលេចមកមើលរឿងរ៉ាវស្នេហាវិញអតីតតារាចម្រៀងម៉ូលីកាក្រោយពីរៀបការជាមួយនឹងលោកហុងម៉ានុនកាលពីថ្ងៃទី18ខែមករាឆ្នាំ2020នោះគឺទទួលបានចំណងដៃកូនស្រីម្នាក់យ៉ាងស្រស់ស្អាតដែលមានឈ្មោះថានុនច័ន្ទម៉ូនីតាមានអាយុជាង5ខែមកហើយម៉ូលីកាបានប្រកាន់ជំហរថាឲ្យតែមុខជំនួញនាងនៅតែកាក់កបដូចពេលនេះគឺនាងនឹងបន្តធ្វើកិច្ចការសប្បុរសធម៌ដោយគ្មានដែនកំណត់ឡើយពលគឺធ្វើទៅតាមលទ្ធភាពដែលអាចធ្វើទៅបានតែការតាំងចិត្តធ្វើបែបនេះធ្វើឲ្យអតិថិជនរបស់នាងកាន់តែគាំទ្រនាងខ្លាំងថែមទៀតដូចជាគ្រាន់តែនាងនាំចូលផលិតផល NKVIP Green Body មកដល់ហើយលក់ភ្លាមគឺដាច់អស់ទៅជាង10កំប៉ុងបាត់ទៅហើយបាទសម្រាប់ព័ត៌មានទី4នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់និងទស្សនាក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ